មកសូមជម្រាបសួរកញ្ញាឈឿនស្រីពេជ្រនិងកញ្ញាឈឿនទាវីបាទចាជម្រាបសួរឃើញថាអ្នកទាំងពីរគឺជាមានជនពិការដូចគ្នាចាកញ្ញាស្រីពេជ្រគឺគាត់ប្រកាប៉ូលីយ៉ូដៃនឹងជើងហើយកញ្ញាឈឿនទាវីប្រកាជើងស្ដាំស្រីពេជ្រកំពុងតែរៀនឆ្នាំទី4ហើយជានិស្សិតឆ្នាំទី4ផងហើយកំពុងតែធ្វើការនៅអង្គការមួយផងផ្នែកអង្គការដីហើយកញ្ញាទាវីបានបញ្ចប់ការសិក្សាផ្នែកធនធានមនុស្សហើយកំពុងតែធ្វើការជាមួយអង្គការស្ត្រីមួយចង់ដឹងតិចថាជនពិការមួយចំនួនគាត់មានអារម្មណ៍ថានៅពេលគាត់ពិការមានអារម្មណ៍ថាមិនអាចធ្វើអីដូចជាអ្នកមនុស្សធម្មតាផ្សេងទៀតហើយមែនទែនទៅសូម្បីតែអ្នកធម្មតាក៏មានអារម្មណ៍យ៉ាងដែរថាជួនកាលមានអារម្មណ៍ថាជនពិការរឿងមានសមត្ថភាពទៀតពីខ្លួនអីយ៉ាងណាតែចំពោះអ្នកទាំងពីរវិញឃើញថាបានរៀនសូត្រដូចគេដែរហើយក៏ធ្វើការដូចគេដែរអញ្ចឹងខ្ញុំចង់ដឹងថាអ្វីដែលអ្នកទាំងពីរអាចធ្វើបានដូចនេះបាទសូមឲ្យកញ្ញាទីវីបាទចាអរគុណច្រើននៅសំណួររបស់បងអញ្ចឹងអ្វីដែលជាជំរុញឲ្យនាងខ្ញុំក៏ដូចជាអាពេចក៏បានរហូតមកដល់ថ្ងៃនេះទី1គឺការជំរុញទឹកចិត្តពីគ្រួសារហើយមួយទៀតគឺការដែលលើកទឹកចិត្តខ្លួនឯងសម្រាប់ឲ្យយើងនឹងធ្វើការរហូតមកដល់ពេលនេះដោយសារយើងក៏លេចមកឃើញថាអញ្ចែភាច្រើនយើងតែងតែឃើញថាជាពិសេសគឺស្ត្រីពិការគឺគាត់អត់អាចធ្វើអីបានទេកាលពីមុនគេតែងតែនិយាយអញ្ចឹងហើយមួយទៀតគ្រូសាខ្លះគាត់អត់សូវយកចិត្តទុកដាក់ត្រូវទុកចោលអីអញ្ចឹងហើយគាត់អត់ដែរដឹងអំពីគុណតម្លៃនៃការសិក្សាហើយនឹងចំណងចំណូលចិត្តរបស់កូននេះប៉ុន្តែដោយឡែកជាក់ស្ដែងដោយសារខ្ញុំដែលចំពោះខ្ញុំផ្ទាល់គឺអ្វីដែលជំរុញទឹកចិត្តឲ្យខ្ញុំខ្លាំងជាងគេគឺទី1គ្រូសាហើយទី2គឺចិត្តខ្លួនឯងតែខ្ញុំចង់ដល់ថាអ្វីជំរុញនៅក្នុងចិត្តជាប់ជាប្រចាំរបស់កញ្ញាដោយសារកញ្ញាពីការប៉ុន្តែអ្វីជំរុញឲ្យយើងចាអ្វីដែលជំរុញចិត្តខ្លាំងរបស់ខ្ញុំហ្នឹងគឺពាក្យសម្ដីរបស់កងរបស់ខ្ញុំដែលជាចតារបស់ខ្ញុំគាត់បាននិយាយថាគាត់អត់មានទ្រព្យសម្បត្តិអីសម្រាប់ចែកទុកឲ្យខ្ញុំទេប៉ុន្តែគាត់មានតែចំណេះវិជ្ជាមួយគត់ដែលជាទ្រព្យសម្បត្តិរបស់ចៅអញ្ចឹងនៅក្នុងថ្ងៃអនាគតចៅត្រូវតែប្រឹងប្រែងរៀនសូត្រហើយត្រូវតែធ្វើមិនយកចំណេះវិជ្ជាឲ្យទាល់តែបានដោយសារចំណេះវិជ្ជាវាគឺជាទ្រព្យរបស់ចៅទោះបីជាពេលដែលយើងមានទ្រព្យហ្នឹងទោះបីជាចៅចង់លួចក៏គេលួចអត់បានដែរអញ្ចឹងវានេះគឺជាពាក្យសម្ដីដែលខ្ញុំចាំអត់ភ្លេចទេហើយរហូតមកដល់ឥឡូវកងរបស់ខ្ញុំបានស្លាប់អញ្ចឹងខ្ញុំនៅតែដកចប់នៅពាក្យហ្នឹងរហូតជួយកញ្ញាសិពេចបាទចាអរគុណចំពោះសំណួរចំពោះខ្ញុំគឺឲ្យពាក្យដែលធ្វើឲ្យខ្ញុំរឹងប៉ឹងហើយមានចំហមកដល់ពេលនេះគឺពាក្យមួយអ្នកទាំងរបស់ខ្ញុំគាត់តែងតែនិយាយគាត់ថានៅលើโลกនេះគឺគេបែងចែកពេលវេលាក្នុងមួយថ្ងៃ24ម៉ោងដូចគ្នាអញ្ចឹងយើងគួរតែយក24ម៉ោងណាធ្វើយ៉ាងណាឲ្យជីវិតយើងរស់នៅដោយភាពរីករាយហើយព្យាយាមរកសេចក្តីសុខឲ្យខ្លួនឯងក៏ដូចជាផ្ដល់ស្នាមញញឹមទៅកាន់អ្នកគ្រប់គ្នាហើយមួយទៀតគឺតកតក្នុងចំណេះវិជ្ជាធម្មតាបើសិនជាយើងមានចំណេះវិជ្ជាយើងអាចរស់នៅដោយខ្លួនឯងទីពឹងខ្លួនឯងបានហើយយើងអាចឲ្យប្រកបមុខរបរឬក៏យើងអាចធ្វើការអញ្ចឹងថានៅពេលដែលយើងមានចំណេះវិជ្ជាយើងក៏អាចឈានចូលប្រឡូកការងារនៅក្នុងសង្គមបានដែរថាពេលដំបូងមានតើគិតថាតូចចិត្តនឹងខ្លួនឯងពីការអញ្ចឹងឬក៏គិតថាខ្លួនឯងមិនអាចធ្វើបានដូចគេដែរគិតអញ្ចឹងទេចិត្តទៅចំពោះខ្ញុំមិនដែរតូចចិត្តទេប៉ុន្តែគ្រាន់ថាធ្លាប់អន់ចិត្តនៅពេលដែលយើងដើរអីអញ្ចឹងទៅត្រូវបានគេរើសអើងដោយសារទីមួយឃើញគេធ្វើតម្រាប់តាមយើងហើយមានអ្នកមួយចំនួនទៀតគេអត់ដែរហៅឈ្មោះយើងតែហៅតាមពីការភាពយើងដូចជាមីខ្វិនហើយដេកស្មៅដល់អលែអីអញ្ចឹងចិត្តទៅគឺតែងតែមានពាក្យរបៀបហ្នឹងអញ្ចឹងវាធ្វើឲ្យយើងរៀងអន់ចិត្តតូចចិត្តដែរចាអាចនិយាយទៅ
តរហូតមកដល់ឥឡូវបើសិនឥឡូវលឺពាក្យហ្នឹងមានអារម្មណ៍ថាវានៅដក់នៅក្នុងហ្នឹងតែខ្ញុំចង់សួររឿងថារៀននេះថាយើងដឹងពីដំបូងថាអាចរៀនដូចគេដែរឬក៏មិនចំពោះខ្ញុំគិតថាយើងអាចរៀនដូចគេដែរយើងអាចរៀនដូចគ្នាបានដោយសារយើទៅរៀនដូចគ្នាដោយសារពេលខ្លះដោយសារកត្តាគ្រួសារដែរដោយសារគ្រួសារខ្លះគឺគាត់អត់បានគាត់គិតថាកូនពិការអញ្ចឹងបាច់ឲ្យទៅរៀនទេមកធំឡើងគ្មានការងារធ្វើអីអញ្ចឹងអាហ្នឹងវាទៅតាមបរិបទនៃគ្រួសារមួយមួយតែចំពោះគ្រួសារខ្ញុំវិញគឺមានតែការលើកទឹកចិត្តកញ្ញាទៀវីរឿងមានកាយសម្បទាគ្រាន់បើជាងកញ្ញាសិពេចកាយសិពេចនៅលើរទេះចាបងខ្ញុំចង់ដឹងថាបើសិនជាកញ្ញាសិពេចខ្លួនឯងហ្នឹងមិនបានរៀនពុកនឹងពិបាកធ្វើការអញ្ចឹងចាបងចាអញ្ចឹងអាហ្នឹងអាចជាអ្វីដែលខ្លួនឯងគិតថាត្រូវតែរៀនអញ្ចឹងដែរចាបងពីព្រោះថាពេលខ្ញុំនៅពីតូចខ្ញុំមានការនិយាយទៅបាក់ទឹកចិត្តម្ដងដែរតែដោយសារតែមានការលើកទឹកចិត្តជំរុញពីអ្នកផ្ទះក៏ដូចជាលោកគ្រូអ្នកគ្រូចាហើយគាត់តែងតែនិយាយប្រាប់ខ្ញុំថាមុនងើយគេជួយយើងត្រូវជួយខ្លួនឯងសិនចានៅពេលដែលខ្ញុំឮពាក្យសម្ដីទាំងអស់នេះហើយនឹងមានការជំរុញលើកទឹកចិត្តពីគ្រូសាស្ត្រទៅធ្វើឲ្យខ្ញុំមានកម្លាំងចិត្តបន្តការសិក្សារហូតមកដល់នេះនិយាយពីការរើសអើងវិញគឺកាលពីមុនមានហើយខ្ញុំតែងគិតក្នុងចិត្តថាឲ្យដើម្បីបំបត្តិការរើសអើងហ្នឹងតោះខ្ញុំនឹងខំផងរៀនហើយខំផងរៀនហើយយកសមត្ថភាពឬក៏យកចំណេះដឹងដែលខ្ញុំរៀនហ្នឹងយកទៅធ្វើការទៅបើជីវិតណាហើយពីបានស្របបំប្រឹងហើយអាចនិយាយថាចាដូចគេដែរអ្នកអត់ពីការដែរចាមិញខ្ញុំសួរច្រើនតើតងការរៀនហើយនឹងការធ្វើការខ្ញុំចង់នឹងទីកសោបន្តិចរបស់ទាំងអ្នកទាំងពីរតើមានទីកសោផ្ទាល់ខ្លួនអីដែលគេថាពិសេសតអ្នកខ្លួនឯងចំពោះខ្ញុំតេកសោពិសេសរបស់ខ្ញុំគឺខ្ញុំមិនដឹងបីគឺខ្ញុំឆ្លាញ់ខាងអេឡិចត្រូនិកឆ្លាញ់តាំងពីកាត់តវីដេអូបច្ចេកវិទ្យាចាបច្ចេកវិទ្យាយកកាត់តវីដេអូការថតរូបដោយសារតែខ្ញុំធ្លាប់ទទួលបានការរៀនថតរូបពីគ្រូមកពីអាមេរិកហើយពេលកាលហ្នឹងក៏និយាយទៅដោយសារខ្ញុំនៅក្នុងអង្គការ VI មួយដែលខ្ញុំត្រូវទៅប្រាជើងរណបបងដល់ពេលហ្នឹងគេមានវគ្គមួយរៀនមួយអាទិត្យហើយខ្ញុំក៏រៀនថតជាមួយពួកគាត់ខ្ញុំចប់បានមេដាយមាសដោយសារខ្ញុំថតរូបបានល្អជាងគេបើតើកញ្ញារៀនខាងធនធានមនុស្សកាលមានថាអាចតែគិតមិនទាន់ដល់អីយ៉ាងម៉េចចាដោយសារអញ្ចឹងដោយសារតែខ្ញុំជ្រើសរើសផ្នែកធនធានមនុស្សកាលហ្នឹងដោយសារតែក្នុងពេលដែលខ្ញុំចាប់ផ្ដើមកំពុងតែរៀនហ្នឹងគឺខ្ញុំចាប់ផ្ដើមមានការងារបណ្ដាបណ្ដាជាមួយរៀនហ្នឹងហើយជាប្រធានរបស់គេទៀតហើយអញ្ចឹងទៅខ្ញុំត្រូវគិតថាតើខ្ញុំត្រូវចាប់គ្រឹះហ្មងដើម្បីថានៅពេលដែលយើងធ្វើជាមេគេតើយើងគួរតែគ្រប់គ្រងបុគ្គលិកយើងរបៀបម៉េចដោយសារធម្មតាពាក្យខ្មែររបស់យើងថានៅពេលដែលយើងហៀរថាគ្រប់គ្រងមនុស្សគឺពិបាកអាបងអញ្ចឹងតើធ្វើឲ្យខ្ញុំសម្រេចចិត្តយកជំនាញគ្រប់គ្រងធនធានមនុស្សហ្នឹងងាកមកសិពេចវិញអីជាទេពកោសល្យរបស់ខ្លួនឯងចំពោះទេពកោសល្យរបស់ខ្ញុំគឺតាក់ទងនឹងផ្នែកគណនេយ្យហើយចំពោះផ្នែកបច្ចេកវិទ្យាតាក់ទងនឹងព័ត៌មានវិទ្យាខ្ញុំទៅតែចាប់ដើមទេរៀនបន្ថែមផ្នែកព័ត៌មានវិទ្យាហ្នឹងចាជំនាញមានតាកសោខាងគណនីប៉ាកែគណិតវិទ្យាមែនទេបាទអឺចាប៉ាកែគណិតការរៀនបាក់ដុបបាននិទេសដែរបាទខ្ញុំបាននិទេសទេអឺចុះគណិតវិទ្យាគណិតវិទ្យាបានអេអ្នកទាំងពីរពីការបាទតែឥឡូវឲ្យធ្វើការអង្គការបើសិននិទេសការឯកជនផ្សេងខ្ញុំមិនដឹងថាម៉េចអាចថាដោយសារតែអង្គការបានគេអត់រើសអើងឬក៏យ៉ាងម៉េចបើទៅក្រុមហ៊ុនផ្សេងគេអាចរើសអើងយ៉ាងម៉េចធ្លាប់មានបទពិសោធន៍នោះទេបាទជាទៅបងដោយសារតែឥឡូវហ្នឹងយើងមានច្បាប់ស្ដីអំពីកិច្ចការពីនៅលើកម្ពុជាសិទ្ធិជនពិការអញ្ចឹងនៅក្នុងច្បាប់ក៏បាននិយាយថានៅក្របស្ថាប័នឯកជនគឺ 2% សម្រាប់ទទួលជនពិការឲ្យចូលបម្រើការងារអញ្ចឹងរដ្ឋ 1%
ប៉ុន្តែទៅទៅនឹងនោះនិយាយទៅខ្ញុំគិតថានៅក្រុមឯកជនគាត់អាចនឹងទទួលយើងប្រសិនបើយើងមានសមត្ថភាពព្រោះឥឡូវណាអ្វីដែលសំខាន់គឺពួកគាត់ផ្ដោតទៅលើសមត្ថភាពច្រើនជាងពិការភាពដោយសារការដែលខ្ញុំនិយាយអញ្ចឹងដោយសារតែយើងទប់ទៅកលេសមកឃើញរយៈពេល 2-3 ឆ្នាំហ្នឹងឯងដែលខាងរីរដ្ឋាភិបាលរបស់យើងគាត់យកចិត្តទុកដាក់ទៅលើជនដែលមានពិការភាពហ៎បងប៉ុន្តែធ្លាប់នេះអង្គការជាអង្គការប្រហែលជាមិនប្រកាន់ទេមិនពិការតែធ្លាប់ដាក់ស្មារតីខ្ញុំធ្លាប់ធ្វើនៅក្នុងក្រុមហ៊ុនមួយតាក់ទងនឹងលក់ស៊ីមលក់អីអញ្ចឹងណាប៉ុន្តែធៀបពិតខ្ញុំលក់បានដាច់ច្រើនជាងគេខ្ញុំមិនដឹងថាមូលហេតុដោយសារខ្ញុំប្រកែនិយាយឬមិនក៏មិនទេអញ្ចឹងបើថាពេលដែលខ្ញុំសុំចូលទៅគឺគាត់ឲ្យយើងចូលដែរអត់អីផងតាក់ទងក្រុមហ៊ុនសរសេរពេញវិញមិនធ្លាប់ដាក់សុំការងារទៅក្រុមហ៊ុនឯកជនចំពោះនៅក្រុមហ៊ុនឯកជនគឺខ្ញុំធ្លាប់ហើយចាគឺទទួលទេទទួលចាតែពេលខ្ញុំដាក់ហ្នឹងខ្ញុំរៀនឆ្នាំទី3ចាទទួលជាប់ហើយចៃដនអីហើយខ្ញុំដូរវេនអត់បានដល់ពេលដូរវេនអត់បានអញ្ចឹងខ្ញុំក៏បដូរទៅចាអត់ពីបែបអញ្ចឹងអង្គុយលើតែរុញអញ្ចឹងតើមិនដាច់ធ្វើការទៅពិបាកទេអឹមចំពោះខ្ញុំអើយអត់ពិបាកទេបងព្រោះថាកន្លែងធ្វើការគឺមានលក្ខណៈមួយថា access សម្រាប់ខ្ញុំចាហើយមានដោយមានបន្ទប់ទឹកនិយាយទៅវាមានភាពងាយស្រួលសម្រាប់ខ្ញុំតែការងារពីច្រើនគ្រាន់តែជាធ្វើការមួយកុំព្យូទ័រមួយអញ្ចឹងមិនមែនត្រូវច្រឡាត់ឲ្យច្រើនអញ្ចឹងមែនថាអត់ច្រឡាត់ទេច្រឡាត់ខ្លះដែរបងត្រូវរុញទៅណោះរុញទៅណេះហើយត្រូវរុញទៅខ្លះត្រូវរុញយកឯកសារឲ្យមេឬក៏រៀបចំមើលរបាយការណ៍ឲ្យគាត់អីចឹងតែអត់ទៅពេលធ្វើការខាងគណនីតែដូចឮថាធ្វើការខាងរិសិបខាងទទួលភ្ញៀវខាងអីដែរផ្ដល់ព័ត៌មានដែរចាបងបើសិនជាភ្ញៀវចូលមកជួបអីចឹងតើដូចជាមានអារម្មណ៍ហ្មងបើគេគណនីឬរិសិបផ្សេងគេកាយសម្បទាអីមកមុនធម្មតាទៅគេសឹកពេចចឹងកាយសម្បទាចឹងវាពេលឃើញជាផ្សេងអ្នកថ្មីមកគេមកជួបយើងតើយើងមិនមានអារម្មណ៍ថាមិនអីគេខ្លះគេមិនអឺការពីចូលមុនវិញគឺរៀងភ័យដែរបងចាតែដល់ពេលហើយយូរទៅស្មចានឹងបន្តមកទៀតខ្ញុំចង់ដឹងគោលដៅរបស់អ្នកទាំងពីរគោលដៅទៅថ្ងៃមុខអើយចំពោះគោលដៅរបស់ខ្ញុំគឺថ្ងៃអនាគតទៅខ្ញុំចង់ឲ្យខ្លាចទៅជាគណនីកោះនៅអង្គការឬក៏ឯកជនក្រុមហ៊ុនឯកជនចាភីច្រើនផ្ដោតសំខាន់ទៅលើឯកជនហើយនឹងចង់មានការងាររបៀបថា business ខ្លួនឯងមួយកញ្ញាទីវីវិញថាគោដៅទៅខាងមុខចង់ធ្វើអ្វីដែរចំពោះខ្ញុំក៏ដៅទៅខាងមុខអ្វីដែលសំខាន់ហ្នឹងឥឡូវហ្នឹងខ្ញុំក៏ពងតែផ្ដោតទៅលើ design វិញមកដោយសារឥឡូវហ្នឹងវាអ្វីដែលខ្ញុំផ្ដោតទៅលើហ្នឹងដោយសារខ្ញុំប្រឡេកឃើញថាមានស្ត្រីមួយចំនួនក៏អត់តាន់រៀននៅផ្នែកហ្នឹងប៉ុន្តែដូចថារៀនដែរប៉ុន្តែវារៀងតិចហ៎បងអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំចង់ធ្វើមិនដូចសារតែយើងជាស្ត្រីពិការយើងចង់បញ្ជាក់ប្រាប់ថាផ្នែកហ្នឹងយើងក៏អាចធ្វើបានដែរហើយណាមួយវាក៏ជាចំណងចំណុចចិត្តដែលខ្ញុំចូលចិត្តអាខាងធ្វើ design អញ្ចឹងមានថាកញ្ញាទីវីមានជំនាញខាងធនធានមនុស្សហើយតែនឹងផ្លាស់ប្ដូរជំនាញមកជាជំនាញខាងបច្ចេកវិទ្យាខាង design វិញចា៎ហើយមួយទៀតខ្ញុំសេកមួយទៀតនៅពេលដែលខ្ញុំបានសម្រាប់កោដៅនៃជាដូចថាម្ចាស់ design មួយក្នុងក្រុមហ៊ុនមួយឬមួយក៏មិនចឹងអ្នកដែលខ្ញុំត្រូវជួយបន្តហ្នឹងគឺខ្ញុំអាចជួយស្ត្រីពិការឬមួយក៏ជនដែលមានពិការភាពគាត់អាច apply មកកន្លែងយើងបានជាចុងក្រោយខ្ញុំចង់បានជាមតិរបស់អ្នកទាំងពីរទៅកាន់មហាជនជាពិសេសជនពិការនៅពេលដែលគាត់មានស្ថានភាពពិការដូចយើងតើកញ្ញាទាំងពីរចង់ផ្ដល់ជាការបំផុសទឹកចិត្តដូចម្ដេចដល់គាត់បាទទីពីរបាទចំពោះខ្ញុំអ្វីដែលខ្ញុំចង់បំផុសទៅដល់ជនដែលមានពិការភាពរបស់យើងទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងអ្វីដែលសំខាន់ហ្នឹងគឺត្រូវចេះលើកទឹកចិត្តខ្លួនឯងហើយត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់ថាខ្លួនឯងគឺជានរណាគេហើយយើងត្រូវដឹងថាតើយើងជំនាញផ្នែកអីដើម្បីយើងពេលដែលយើងចង់បន្តការសិក្សាឬ
ួយក៏យើងចង់រៀនឲ្យត្រូវជំនាញរបស់យើងទៅគឺយើងអាចនឹងរៀនត្រូវហើយទៅទៅទៅនោះក៏សូមសំណូមពរទៅដល់រដ្ឋាភិបាលសូមជួយជំរុញនិងអនុវត្តបន្ថែមទៅលើច្បាប់ស្ដីអំពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការហើយមួយទៀតសូមគ្រប់ស្ថាប័នក្រុមហ៊ុនទាំងអស់ប្រសិនបើជ្រើសរើសជនដែលមានពិការភាពចូលទៅធ្វើការបម្រើការងារហើយសូមជួយការសម្រួលការបង្កលក្ខណៈងាយស្រួលសម្រាប់ពួកគាត់ផងនេះមកសិបពេញថាចង់ជំរុញលើកទឹកចិត្តមិនចំពោះឲ្យខ្ញុំវិញគឺភាគច្រើនគឺខ្ញុំតែងតែព្យាយាមលើកទឹកចិត្តខ្លួនឯងឲ្យបន្តពីមានការលើកទឹកចិត្តពីក្រុមគ្រួសារហើយនៅពេលណាយើងពេលណាដែលយើងនឹង stress គឺយើងអាចស្ដាប់បទចម្រៀងណាដែលលើកទឹកចិត្តឬក៏យើងអាចមើលជាវីដេអូណាដែលផ្ដល់លវិថាផ្ដល់ការអប់រំចំពោះយើងហើយព្យាយាមភាគច្រើនគឺព្យាយាមអានសៀវភៅណាដែលតាក់ទងនឹងចំណេះដឹងទូទៅក៏ដូចជាការលើកទឹកចិត្តឲ្យបានច្រើននិយាយទៅយើងព្យាយាមចេញមកខាងក្រៅឲ្យបានច្រើនហើយកុំនៅតែក្នុងផ្ទះឬក៏កុំយកខ្លួនឯងនឹងអត់ផ្ដោតសេរីភាពឲ្យខ្លួនឯងចាព្រោះថាមុនយើងឲ្យគេជួយដល់យើងព្យាយាមជួយខ្លួនឯងហើយយើងព្យាយាមអភិវឌ្ឍខ្លួនឯងយ៉ាងណាកុំឲ្យយើងការផ្លូវកាយហើយកុំឲ្យយើងពិការផ្លូវចិត្តទៀតសូមអរគុណច្រើនដល់កញ្ញាទាំងពីរឈឿនទីវីហើយនិងឈឿនសេពេចដែលបានផ្ដល់ប្រសិទ្ធភាពជូនសារព័ត៌មានថ្មី